សួស្តីលោកគ្រូទាំងអស់អញ្ចឹងយើងអាចបន្តមេរៀនទី3របស់យើងដែលនិយាយពីផលប៉ះពាល់នៃការប្រែប្រួលអាកាសធាតុអញ្ចឹងយើងមានមាតិកាចំនួន5នៅក្នុងមេរៀនផលប៉ះពាល់នៃការប្រែប្រួលអាកាសធាតុហ្នឹងទី1យើងមើលទៅលើសីតុណ្ហភាពមធ្យមប្រចាំឆ្នាំនិងកំណត់អាកាសសរុបប្រចាំឆ្នាំទី2យើងនិយាយពីការប្រែប្រួលបរិស្ថានដែលមិនធ្លាប់មានពីមុនមកឬក៏មិនធ្លាប់កើតមានពីមុនមកទី3យើងនិយាយពីការបញ្ចេញឧស្ម័នផ្ទះកញ្ចក់និងភាពងាយរងគ្រោះនៃការប្រែប្រួលអាកាសធាតុទី4ផលប៉ះពាល់កម្រិតពិភពលោកនិងផលប៉ះពាល់ប្រទេសកម្ពុជាអញ្ចឹងនៅក្នុងផ្នែកទី1យើងនិយាយពីសីតុណ្ហភាពមធ្យមប្រចាំឆ្នាំនិងកំណត់អាកាសសរុបប្រចាំឆ្នាំអញ្ចឹងយើងឃើញថាសីតុណ្ហភាពមធ្យមប្រចាំឆ្នាំជាទូទៅយើងឃើញកើតឡើងខ្ពស់នៅតំបន់អាកាសធាតុត្រូពិកយើងឃើញយូរទៅគឺឃើញនៅតំបន់អាកាសធាតុត្រូពិកយើងដឹងហើយថាអាកាសធាតុត្រូពិកគឺជាតំបន់ដែលទទួលរងសីតុណ្ហភាពខ្ពស់អញ្ចឹងយើងឃើញកម្រិតនៃសីតុណ្ហភាពខ្ពស់ក៏នៅតំបន់ហ្នឹងដែរបាទអញ្ចឹងជាឧទាហរណ៍យើងមើលតំបន់អាស៊ីអាគ្នេយ៍យើងតំបន់អាស៊ីខាងត្បូងអាហ្វ្រិកទាំងមូលអាមេរិកខាងត្បូងនិងអាមេរិកកណ្ដាលហើយនិងអូសេអានីជាពិសេសអូស្ត្រាលីនិងប្រទេសអូស្ត្រាលីជាតំបន់ដែលរងលក្ខខណ្ឌសីតុណ្ហភាពខ្ពស់អញ្ចឹងវាមានអាចជាមធ្យមតំបន់ខ្លះដល់ទៅ30អង្សាសេប៉ុន្តែបើយើងក៏លេចមើលកម្ពស់ទឹកភ្លៀងឬក៏យើងហៅថាកំណត់អាកាសជាទូទៅពាក្យថាកំណត់អាកាសព្រោះកំណត់អាកាសមានទម្រង់ច្រើនប៉ុន្តែបើយើងមើលស្រុកយើងជាកំណត់អាកាសជាទឹកភ្លៀងអញ្ចឹងបើយើងមើលកំណត់អាកាសសរុបប្រចាំឆ្នាំយើងឃើញក៏កើនឡើងខ្ពស់នៅតំបន់អាកាសធាតុត្រូពិកដែរក៏ប៉ុន្តែយើងឃើញដោយវាលំហសារ៉ានេះគឺកម្រិតនៃកំណត់អាកាសទាបដោយសារវាជាតំបន់ស្ងួតស្រាប់អញ្ចឹងហើយបានយើងឃើញនៅតំបន់ហ្នឹងគឺទាបក៏ប៉ុន្តែទូទៅយើងឃើញដូចនៅអាស៊ីអាគ្នេយ៍យើងប្រទេសកម្ពុជាយើងនេះឯងក៏មានកម្រិតនៃកំណត់អាកាសខ្ពស់ដែរបាទចំណុចទី2យើងមើលការប្រែប្រួលបរិស្ថានដែលមិនធ្លាប់កើតមានពីមុនបាទអញ្ចឹងមិនធ្លាប់កើតមានពីមុនហ្នឹងគេចង់ឲ្យបង្ហាញអ្វីដែលសំខាន់គឺការសង្កេតទៅលើតំបន់ក្រូនលិនណាយើងហៅភាសាខ្មែរយើងក្រូនលិនភាសាអង់គ្លេសហៅ Greenland អញ្ចឹងបើយើងមើល Greenland ពីឆ្នាំ1992យើងឃើញកម្រិតនៃការរលាយទឹកកកមានតែនៅផ្នែកខាងនេះទេផ្នែកខាងត្បូងអញ្ចឹងបើយើងមើលនៅប៉ូលគឺអត់មានការរលាយទឹកកកទេក៏ប៉ុន្តែរយៈពេល10ឆ្នាំនៅដល់2002យើងឃើញកម្រិតនៃការរលាយទឹកកកសូម្បីតែនៅប៉ូលក៏មានការរលាយដែរអញ្ចឹងចង់បង្ហាញពីអីចង់បង្ហាញអ្វីដែលសំខាន់គឺថាកំណើនសីតុណ្ហភាពសកលអញ្ចឹងនៅពេលដែលកំណើនសីតុណ្ហភាពសកលវាចោទជាបញ្ហាដែលធ្វើឲ្យកម្រិតនៃការរលាយទឹកកកកើតមានអញ្ចឹងកាលណាកម្រិតនៃការរលាយទឹកកកកើតមានទឹកកកនឹងវាទៅជាទឹកហើយវានឹងបញ្ជូនឬទឹកនឹងត្រូវហូរចាក់ទៅក្នុងអាងមហាសមុទ្រហេតុអីវាអញ្ចឹងពីព្រោះអាងមហាសមុទ្រគឺជាតំបន់ដែលមានលក្ខណៈទម្រង់ធនវិសាស្ត្រទាបជាងគេអញ្ចឹងកាន់ទាបជាងគេវាធ្វើឲ្យនីវ៉ូទឹកសមុទ្រនឹងកើនឡើងអញ្ចឹងកាលណានីវ៉ូទឹកសមុទ្រកើនឡើងវាចោទជាបញ្ហាសម្រាប់ជីវិតនៅលើផែនដីជាពិសេសគឺមនុស្សណាប្រជាពលរដ្ឋដែលរស់នៅតំបន់ទាបដូចជាតំបន់ដីសណ្ដបណ្ដោះកូនកោះតូចៗណាដែលធ្វើឲ្យមានការកើនឡើងប៉ះពាល់ទៅដល់ការរស់នៅការចិញ្ចឹមជីវិតរបស់ប្រជាជនទាំងនោះទី3យើងនិយាយពីការបញ្ចេញឧស្ម័នផ្ទះកញ្ចក់និងភាពងាយរងគ្រោះនៃការប្រែប្រួលអាកាសធាតុអញ្ចឹងបើយើងក៏លេចមើលនៅលើផែនទី2នេះមួយខាងលើយើងមើលមួយខាងលើនេះគឺបង្ហាញអំពីការបញ្ចេញនៃឧស្ម័នកាបូនិកនេះសម្រាប់មនុស្សម្នាក់អញ្ចឹងពណ៌ក្រហមនេះគឺបង្ហាញពីកម្រិតនៃការបញ្ចេញខ្ពស់គឺច្រើនពណ៌ខៀវនេះគឺបង្ហាញពីកម្រិតនៃការបញ្ចេញកម្រិតទាបឬការបញ្ចេញបរិមាណទាបតិចតួចអញ្ចឹងបើយើងក៏លេចមើលជាទូទៅសម្រាប់បណ្ដាប្រទេសអភិវឌ្ឍន៍រួមមានអាមេរិកខាងជើងមានសហរដ្ឋអាមេរិកនិងកាណាដាប៉ែកអឺរ៉ុបនៅរុស្ស៊ីជាដើមនិងពួកវិជ្ជមពាបាទពួកផ្នែកវិជ្ជមពានិង
ខេត្តអូសេអានីមានអូស្ត្រាលីនិងប្រទេសនូវែលសេឡង់ជាដើមសុទ្ធឬក៏ប្រទេសជប៉ុនកូរ៉េនេះសុទ្ធតែជាប្រទេសដែលមានកម្រិតនៃការបញ្ចេញឧស្ម័នផ្ទះកញ្ចក់នឹងខ្ពស់ជាពិសេសគឺឧស្ម័នកាបូនិកណាតែបើយើងក៏លេខមើលបណ្ដាប្រទេសកំពុងអភិវឌ្ឍវិញឬក៏ប្រទេសដែលមានការអភិវឌ្ឍតិចតួចយើងឃើញកម្រិតនៃការបញ្ចេញតិចតួចទេក្នុងមនុស្សម្នាក់ណាអញ្ចឹងជាទូទៅការបញ្ចេញឧស្ម័នផ្ទះកញ្ចក់វាមានកម្រិតខ្ពស់ពីប្រទេសដែលមានឧស្សាហកម្មជឿនលឿនឬក៏ប្រទេសដែលមានការរីកចម្រើនឬក៏ប្រទេសដែលកំពុងមានការរីកចម្រើនលឿនណាកំពុងមានការរីកចម្រើនលឿនដូចខ្លះប្រទេសចិនជាដើមឬក៏ប្រទេសកូរ៉េខាងត្បូងណាដែលសិតតែប្រទេសដែលមានការរីកចម្រើនលឿនណាកំពុងរីកចម្រើនលឿនឬថាកំពុងលូតលាស់លឿនណាសេដ្ឋកិច្ចកំពុងលូតលាស់លឿនក៏ប៉ុន្តែបើគ្រូក៏លេខមើលផែនទីខាងក្រោមយើងឃើញថាប្រទេសទាំងអស់ហ្នឹងប្រទេសដែលបញ្ចេញឧស្ម័នផ្ទះកញ្ចក់ច្រើនហ្នឹងមិនសូវទទួលរងផលប៉ះពាល់ខ្លាំងទេពីព្រោះផែនទីខាងក្រោមគឺបង្ហាញពីភាពងាយរងគ្រោះទៅនឹងការប្រែប្រួលអាកាសធាតុដូចនៅក្នុងភាសាអង់គ្លេសគេបញ្ជាក់ថាម៉េច those who contribute the least greenhouse gases will be most impacted by climate change ចឹងបញ្ជាក់ថាប្រទេសទាំងឡាយណាដែលរួមចំណែកในការបញ្ចេញឧស្ម័នផ្ទះកញ្ចក់តិចតួចនឹងទទួលរងផលប៉ះពាល់ពីការប្រែប្រួលអាកាសធាតុខ្លាំងហេតុអីបានចឹងពីព្រោះយើងមើលជាពិសេសបណ្ដាប្រទេសដែលរងផលប៉ះពាល់ខ្លាំងដូចជានៅបណ្ដាប្រទេសនៅអាហ្វ្រិកនៅអាមេរិកខាងត្បូងផ្នែកខ្លះអាមេរិកកណ្ដាលហើយអាស៊ីយើងនេះអាស៊ីលើកឡើងតែប្រទេសមួយចំនួនដូចជប៉ុនដូចជាកូរ៉េណាដែលជាប្រទេសមានការរីកចម្រើនខ្លាំងដូចជប៉ុនប្រទេសអភិវឌ្ឍស្រាប់ហើយណាបាទអញ្ចឹងយើងឃើញជាទូទៅវិញយើងឃើញថាប្រទេសក្រីក្រជាប្រទេសដែលមានរងផលប៉ះពាល់ខ្លាំងជាងប្រទេសអ្នកមានបើទោះបីជាការប្រែប្រួលអាកាសធាតុនឹងកើតមានដូចគ្នាក៏ដោយហេតុតែមិនអញ្ចឹងចំណុចដែលសំខាន់គឺពាក់ព័ន្ធជាមួយនឹងសមត្ថភាពបន្ស៊ាំមានថាសមត្ថភាពបន្ស៊ាំរបស់ប្រជាជននៅឬប្រជាពលរដ្ឋនៅបណ្ដាប្រទេសកំពុងអភិវឌ្ឍហ្នឹងឬប្រទេសក្រីក្រហ្នឹងទាបគួបផ្សំជាមួយនឹងចំណេះដឹងទាបហើយនឹងធនធានហិរញ្ញវត្ថុក្នុងការបន្ស៊ាំទៅនឹងការប្រែប្រួលអាកាសធាតុក៏តិចណាឬក៏គ្មានហើយនឹងមួយទៀតគឺធនធានបច្ចេកវិទ្យាក្នុងការទទួលបានព័ត៌មានអំពីឥទ្ធិពលនៃការប្រែប្រួលអាកាសធាតុជាពិសេសខ្ញុំលើកឧទាហរណ៍ដូចជាបាតុភូតការប្រែប្រួលទឹកជំនន់អញ្ចឹងបើទឹកជំនន់កើតមានឡើងមានថាខ្លះក៏បានទទួលព័ត៌មាននេះក៏បានដឹងទេអញ្ចឹងទឹកជំនន់កើតមានឡើងអញ្ចឹងធ្វើគាត់រងគ្រោះខូចខាតច្រើនក៏ប៉ុន្តែបើសិនគាត់បានដឹងព័ត៌មានគាត់ត្រៀមបង្ការគាត់ជំនះចេញអញ្ចឹងរងផលប៉ះពាល់តិចតួចទេអញ្ចឹងយើងឃើញថាជាទូទៅប្រទេសកំពុងអភិវឌ្ឍហ្នឹងគឺជាប្រទេសដែលទទួលរងផលប៉ះពាល់ពីការប្រែប្រួលអាកាសធាតុខ្លាំងជាងប្រទេសអភិវឌ្ឍដោយសារតែប្រទេសអភិវឌ្ឍគឺមានធនធានហិរញ្ញវត្ថុគ្រប់គ្រាន់ក្នុងការបន្ស៊ាំពលរដ្ឋភាគច្រើនគឺមានចំណេះដឹងទទួលបានព័ត៌មានគ្រប់គ្រាន់មានសមត្ថភាពបន្ស៊ាំខ្ពស់ទៅនឹងការប្រែប្រួលអាកាសធាតុចឹងធ្វើឲ្យផលប៉ះពាល់ពីការប្រែប្រួលអាកាសធាតុនិងភាពងាយរងគ្រោះចំពោះពលរដ្ឋដែលនៅបណ្ដាប្រទេសអភិវឌ្ឍគឺតិចតួចចឹងបើយើងក៏លេខមើលសន្ទុះនៃភាពងាយរងគ្រោះនៃការប្រែប្រួលអាកាសធាតុសម្រាប់ឆ្នាំ2011យើងឃើញថាក្នុងចំណោមប្រទេស16នេះយើងមើលនៅក្នុងផែនទីនេះបាទសំខាន់ជាពិសេសក្នុងផ្នែកនេះយើងឃើញថាប្រទេសចំនួន16នៅក្នុងសុទ្ធតែប្រទេសក្រីក្រដែលទទួលរងផលប៉ះពាល់យើងឃើញនៅក្នុងតំបន់អាស៊ីអាគ្នេយ៍យើងក៏មានច្រើនដែរហើយអាស៊ីទាំងមូលក៏មានច្រើនដែរអញ្ចឹងនៅក្នុងនេះឃើញថាប្រទេសបង់ក្លាដេសគឺជាប្រទេសមួយដែលទទួលរងផលប៉ះពាល់ច្រើនខ្លាំងជាងគេបន្ទាប់មកលេខ2ឥណ្ឌាអញ្ចឹងទៅណាមានឥណ្ឌាមានប្រទេសម៉ាដាកាស្កានៅអាហ្វ្រិកនេះឯងម៉ាដាកាស្កាបាទមានប្រទេសនេប៉ាល់ចឹងនេប៉ាល់ក៏នៅអាស៊ីដែរនៅជាប់ជាមួយនឹងឥណ្ឌាបាទហើយនឹងប្រទេសមូហ្សាំប៊ីកគឺនៅអាហ្វ្រិកបាទប្រទេសហ្វីលីពីននៅអាស៊ីអាគ្នេយ៍យើងប្រទេសហៃទីនៅសមុទ្រការ៉ាប៊ីននេះប្រទេសហៃទីបាទអាហ្វហ្គានីស្ថាននៅជាប់ជាមួយប៉ាគីស្ថាននេះអាហ្វហ្គានីស្ថានប៉ាគីស្ថាននេះឯងប្រទេសមីយ៉ាន់ម៉ាភូមាណាភូមាជាប់ជាមួយនឹងថៃនេះឯងអេត្យូពីគឺនេះនៅជិតសមុទ្រក្រហមណាហើយនឹងប្រទេសកម្ពុជាយើងក៏ជាប់លំដាប់ថ្នាក់លេខ12ដែរសម្រាប់ភាពងាយរងគ្រោះហើយនឹង13គឺវៀតណាមបាទវៀតណាមគឺជាប់យើងនេះឯងណាហើយនឹងប្រទេសថៃជាប់យើងដែរថ
ថៃ Malawi នៅអាហ្វ្រិកហើយនៅប៉ាគីស្ថាននៅជាប់ឥណ្ឌានិងអាហ្វហ្គានីស្ថានអញ្ចឹងបើយើងក៏លេខមើលប្រទេសដែលរងគ្រោះធ្ងន់ធ្ងរសុទ្ធតែជាប្រទេសដែលក្រីក្រឬក៏ប្រទេសដែលមានការអភិវឌ្ឍតិចតួចឬកំពុងអភិវឌ្ឍក៏ប៉ុន្តែបើយើងក៏លេខមើលសម្រាប់ប្រទេសដែលរងផលប៉ះពាល់តិចតួចនោះយើងឃើញសុទ្ធតែប្រទេសអភិវឌ្ឍរួមមានប្រទេស Holland Netherlands មានប្រទេស Latvia Lithuania កាតាមិនមែនប្រទេសកំពុងអភិវឌ្ឍប៉ុន្តែមានសេដ្ឋកិច្ចរីកចម្រើនខ្លាំងសិទ្ធិក្នុងប្រេងដែរណាបាទប្រទេសអេស្តូនីដានម៉ាកស៊ុយអែតអែកឡង់អ៊ីស្លង់ហ្វាំងឡង់ហើយនិងណ័រវេអញ្ចឹងយើងឃើញសុទ្ធតែប្រទេសដែលមានរងផលប៉ះពាល់តិចតួចពីការប្រែប្រួលអាកាសធាតុហើយតែបានជាប្រទេសទាំងនឹងរងផលប៉ះពាល់តិចតួចដូចខ្ញុំបញ្ជាក់ខាងដើមថាប្រទេសអភិវឌ្ឍឬប្រទេសអ្នកមានទាំងនឹងគឺគាត់មានសមត្ថភាពបន្ស្វងខ្ពស់មានថាពលរដ្ឋគេមានការយល់ដឹងច្រើនហើយធនធានហិរញ្ញវត្ថុគឺក៏មិនជាចោទជាបញ្ហាហើយប្រទេសតំបច្ចេកវិទ្យាក៏មិនចោទជាបញ្ហាក្នុងការទទួលបានព័ត៌មានអំពីគ្រោះមហន្តរាយឬផលប៉ះពាល់ពីការប្រែប្រួលអាកាសធាតុឬក៏បាតុភូតធាតុកម្មប្រកបដោយការមានដែលបង្កឡើងដោយការប្រែប្រួលអាកាសធាតុនិងការកើនឡើងអំណោយសកលហ្នឹងឯងចឹងបើយើងក៏លេខមើលប្រទេសឬបណ្ដាប្រជាជាតិអាស៊ីនេះប្រឈមនឹងហានិភ័យអាកាសធាតុធ្ងន់ធ្ងរហ្នឹងយើងឃើញមានប្រហែលប្រទេសហ្នឹងណាយើងពណ៌នេះយើងមើលពណ៌យើងនេះយើងហៅថាជាពណ៌ដែលរងផលប៉ះពាល់ធ្ងន់ធ្ងរអញ្ចឹងយើងឃើញនៅអាស៊ីយើងមានដូចជា6ប្រទេសណាយើងឃើញបង់ក្លាដេសមួយឥណ្ឌានេប៉ាល់ប្រទេសហ្វីលីពីនបាទភូមា5ប្រទេសបាទអញ្ចឹងយើងឃើញមាន5ប្រទេសហើយយើងឃើញហើយបន្ទាប់មកយើងឃើញមាននៅអាហ្វ្រិកមាន4ប្រទេសដែរម៉ូហ្សាប៊ិកមានប្រទេសមែនមានតែ2ណាម៉ូហ្សាប៊ិកហើយស៊ីមបាវេហើយទីនៅសមុទ្រការ៉ាប៊ីនចំណែកឯបាទអាហ្គានីស្ថានគឺនៅអាស៊ីដែរទោះណាអាហ្គានីស្ថាននៅអាស៊ីដែរគឺមាន6ប្រទេសនៅអាស៊ីហើយនៅអាហ្វ្រិកមាន2ហើយទី1ហើយនឹងបាទប្រទេសហៃទី1បាទអញ្ចឹងហៃទីគឺនៅអាស៊ីសម្រាប់អញ្ចឹងយើងឃើញថាយ៉ាងណាក៏ដោយបើយើងក៏លេខមើលនៅតំបន់អាស៊ីយើងក៏មាននៅក្នុងចំណោមហៅថា top 10 country ប្រទេសកំពូលទាំង10ដែលរងផលប៉ះពាល់ពីការប្រែប្រួលអាកាសធាតុធ្ងន់ធ្ងរហ្នឹងគឺមាន2ប្រទេសរួចហើយគឺមាននៅប្រទេសហ្វីលីពីនហើយនិងប្រទេសភូមាដែលស្ថិតក្នុងចំណោមប្រទេសទាំង10ដែលរងផលប៉ះពាល់ច្រើនគេអញ្ចឹងនេះយើងឃើញជាប្រទេសហ្វីលីពីនហើយនេះជាប្រទេសភូមាដែលរងឥទ្ធិពលពីការប្រែប្រួលអាកាសធាតុហើយក៏បើយើងក៏លេខមើលសម្រាប់អាស៊ីអាគ្នេយ៍យើងឃើញថាភាពងាយរងគ្រោះពីការប្រែប្រួលអាកាសធាតុនោះប្រទេសហ្វីលីពីននេះជាប្រទេសដែលរងគ្រោះធ្ងន់ធ្ងរដែលខ្ញុំបញ្ជាក់ខាងដើមយើងឃើញនៅប្រទេសហ្វីលីពីនហើយប្រទេសកម្ពុជាយើងក៏ជាប់លំដាប់ថ្នាក់គ្រាន់បើដែរយើងមើលពណ៌ក្រហមខ្លាំងគឺបង្ហាញពីភាពងាយរងគ្រោះខ្លាំងប៉ុន្តែពណ៌លឿងគឺបង្ហាញពីភាពងាយរងគ្រោះតិចតួចទេអញ្ចឹងសម្រាប់ហ្វីលីពីនកម្ពុជាយើងឡាវនេះឯងបើយើងក៏លេខមើលហ្នឹងហើយផ្នែកខ្លះរបស់ប្រទេសឥណ្ឌូនេស៊ីក៏រងផលប៉ះពាល់ច្រើនដែរសម្រាប់ម៉ាឡេស៊ីឥណ្ឌូនេស៊ីបាទឃើញរងផលប៉ះផ្នែកខ្លះរបស់ឥណ្ឌូនេស៊ីដូចជានៅកម្ពុជានៅកាលីម៉ាន់តាននេះក៏អត់សូវរងផលឬក៏ប្រទេសដែលមិនរងផលប៉ះរងផលប៉ះតិចតួចដែរដូចជានៅប្រទេសប្រ៊ុយណេដារូសាឡឹមជាដើមអញ្ចឹងយើងឃើញថាសម្រាប់សន្ទុះនៃភាពងាយរងគ្រោះនៅតំបន់អាស៊ីអាគ្នេយ៍យើងឃើញប្រទេសហ្វីលីពីនជាប្រទេសរងគ្រោះខ្លាំងហើយមានកម្ពុជាយើងមានឡាវផ្នែកខ្លះរបស់ឥណ្ឌូនេស៊ីដែរបាទក៏ប៉ុន្តែបើយើងពិនិត្យមើលទៅលើការបាត់បង់តម្លៃសេដ្ឋកិច្ចគេហៅថា economic losses ការបាត់បង់តម្លៃសេដ្ឋកិច្ចពីបាតុភូតឬក៏គ្រោះមហន្តរាយទាក់ទងជាមួយនឹងធាតុកម្មអាកាសធាតុគឺបានកើនឡើងអញ្ចឹងមកយើងកើនឡើងគួរឲ្យកត់សម្គាល់បើយើងក៏លេខមើលសម្រាប់នៅតំបន់អាស៊ីយើងឬក៏នៅទ្វីបអាស៊ីយើងឃើញបាតុភូតគឺកើនឡើងច្រើនកើនឡើងច្រើនយើងអាចមើលជារួមគឺបាតុភូតទាក់ទងនឹងជលសាស្ត្រទាក់ទងជាមួយនឹងឧតុវិទ្យាហើយនិងអាកាសធាតុអញ្ចឹងបើយើងមើលបាតុភូតទាំង3ហ្នឹងគឺកើតឡើងនៅតំបន់អាស៊ីគឺមានដល់ទៅយើងឃើញមាន136ដងណាក្នុងរយៈពេលទន្ទុះនៃការសិក្សារបស់គេហ្នឹងគឺមានថា high of column represent number of disaster damage in billion dollars ចឹងនេះគឺគិតជាតម្លៃព្រឹត្តិការណ៍បើយើងមើលព្រឹត្តិការណ៍កើតឡើងច្រើនប៉ុន្តែតម្លៃនៃការបំផ្លិចបំផ្លាញគិតជាពាន់លានដុល្លារអញ្ចឹងបើយើងមើលនៅតំបន់អាស៊ីអាគ្នេយ៍អាស៊ីយើង
គឺមានការបំផ្លិចបំផ្លាញត្រឹមតែ22.82 ពាន់លានដុល្លារក្នុងរយៈពេលនៃការបំផ្លិចបំផ្លាញគឺ8ឆ្នាំគឺ2000ទៅ2008ក៏ប៉ុន្តែបើយើងធៀបជាមួយនឹងចំនួនព្រឹត្តិការណ៍ដែលកើតឡើងនៅអាមេរិកទាំងអាមេរិកវិញអាមេរិកហ្នឹងគឺយើងសំដៅទៅលើទ្វីបទាំងពីរគឺអាមេរិកជើងអាមេរិកត្បូង Americas អញ្ចឹងយើងឃើញនៅទ្វីបអាមេរិកទាំងពីរហ្នឹងព្រឹត្តិការណ៍ដែលកើតឡើងត្រឹមតែ187ទេព្រឹត្តិការណ៍ទាំងអស់ណាប៉ុន្តែបើយើងមើលកម្រិតបំផ្លិចបំផ្លាញគឺខ្លាំងដោយសារអីដោយសារព្រឹត្តិការណ៍ដែលកើតឡើងគឺធ្ងន់ធ្ងរវាកម្រកើតឡើងប៉ុន្តែវាកើតឡើងធ្ងន់ធ្ងរមាននៅសារឧទាហរណ៍ដូចព្យុះ Hurricane អញ្ចឹងព្យុះ Hurricane ដែលយើងហៅថាព្យុះសង្ឃរាកើតឡើងដំណាំគឺបំផ្លិចបំផ្លាញខ្លាំងមែនទែនសម្រាប់នៅអាមេរិកប៉ុន្តែបើយើងលេចមើលអឺរ៉ុបក៏អត់សូវរងផលប៉ះពាល់ច្រើនដែរទេគឺព្រឹត្តិការណ៍កើតឡើងប្រមាណ58ប៉ុន្តែរងផលប៉ះពាល់គឺ 13.7 ពាន់លានដុល្លារហើយនៅអាហ្វ្រិកគឺកើតឡើងច្រើនដែរប៉ុន្តែបើយើងមើលកម្រិតបំផ្លិចបំផ្លាញគឺតិចមែនទែនគឺ 0.5 បាទតិចជាងនៅខាងអូសេអានីទៅទៀតណាអញ្ចឹងអូសេអានីយើងឃើញកើតឡើង13ទេប៉ុន្តែបំផ្លិចបំផ្លាញត្រឹមតែ 1.19 ពាន់លានដុល្លារទន្ទឹមនឹងបើយើងមើលទៅលើភាពប្រឈមរបស់មនុស្សចំពោះបាតុភូតព្យុះស៊ីក្លូនត្រូពិចណានៅចន្លោះឆ្នាំ1970ទៅឆ្នាំ2020យើងឃើញថាទំហំព្រឹត្តិការណ៍ដែលកើតឡើងនៅឆ្នាំ1970បាទយើងឃើញកើតឡើងដល់ទៅ68000បាទ68000ប៉ុន្តែបើយើងមើលរោងអ្នកដែលរងផលប៉ះពាល់ណា circle proportion to the number of បាទប្រជាជនដែលរងផលប៉ះពាល់អញ្ចឹងបើយើងមើលប្រជាជនរងផលប៉ះពាល់នៅឆ្នាំ2030គឺមានដល់ទៅ 129,950 អញ្ចឹងមានថារងផលប៉ះពាល់គឺច្រើនជាងគេបើយើងធៀបជាមួយនឹងអូសេអានីកាលឡើងពី50ទៅ100គឺនៅឆ្នាំ1970ទៅឆ្នាំ2030បាទនៅអាហ្វ្រិកក៏មិនជាច្រើនដែរនៅបណ្ដាកោះនានានៅក្នុងមហាសមុទ្រឥណ្ឌាមហាសមុទ្រប៉ាស៊ីហ្វិកការ៉ាប៊ីនសមុទ្រការ៉ាប៊ីននិងបណ្ដាកោះនានាទៀតហើយសម្រាប់អាមេរិកខាងត្បូងគឺតិចមែនទែនបាទអាមេរិកខាងត្បូងអាមេរិកកណ្ដាលយើងឃើញតិចណាស់គឺ30ទៅ100ឆ្នាំ70 30ទៅឆ្នាំ2030គឺ100ចំណែកឯនៅអាមេរិកខាងជើងគឺមានទំហំពី2000ជាង2110ទៅ4870ចឹងទោះបីយ៉ាងណាក៏ដោយអ្វីដែលគួរកត់សម្គាល់សម្រាប់ភាពប្រឈមរបស់ប្រជាជនឬក៏មនុស្សចំពោះបាតុភូតស៊ីក្លូនត្រូពិចយើងឃើញថានៅតំបន់អាស៊ីយើងគឺជាតំបន់មួយដែលកើតមានបាតុភូតហ្នឹងហើយធ្វើឲ្យពលរដ្ឋភាគច្រើនទទួលរងផលប៉ះពាល់បាទដូចគ្នាដែរបើយើងទៅលេខមើលទៅលើភាពប្រឈមរបស់មនុស្សចំពោះទឹកជំនន់ក៏យើងឃើញកត់សម្គាល់ថាអាស៊ីគឺជាតំបន់មួយដែលទទួលរងផលប៉ះពាល់ច្រើនដែរអញ្ចឹងបើយើងក៏លេខមើលប្រជាជនដែលរងផលប៉ះពាល់ណាប្រហែលជាប៉ុណ្ណេះចំនួនប្រជាជនដែលរងផលប៉ះពាល់គឺនៅឆ្នាំ2070ដូចគ្នាគឺ29760នាក់បាទហើយបើយើងមើលទៅឆ្នាំ2030គឺឡើងដល់7ដូចជា77640នាក់តែបើយើងក៏លេខមើលទ្វីបផ្សេងទៀតគឺមានកម្រិតផលប៉ះពាល់មិនជាច្រើនទេអាចទៅទូចបើយើងមើលទៅលើរង្វង់គឺមានកម្រិតតិចតួចទេបើធៀបជាមួយនឹងតំបន់អាស៊ីអាគ្នេយ៍អាស៊ីយើងបាទទី4យើងមើលទៅលើផលប៉ះពាល់កម្រិតពិភពលោកអញ្ចឹងផលប៉ះពាល់កម្រិតពិភពលោកចង់បញ្ជាក់ថាបើយើងពិនិត្យមើលទៅលើការសិក្សានានាជារបាយការណ៍និងការសិក្សានានារបស់អ្នកវិទ្យាសាស្ត្រជាពិសេសគឺក្រុមការងារអន្តររដ្ឋាភិបាលស្ដីពីការប្រែប្រួលអាកាសធាតុបានបញ្ជាក់ថាផែនដីគឺបានកើនឡើងកម្ដៅយ៉ាងរហ័សក្នុងកំឡុងពេល10,000ឆ្នាំចុងក្រោយអញ្ចឹង10,000ឆ្នាំចុងក្រោយនេះគឺចង់បង្ហាញអំពីអីអំពីបន្ទាប់ពីសម័យកាលទឹកកកចុងក្រោយអញ្ចឹងយើងមើលបន្ទាប់ពីបញ្ចប់ពីសម័យកាលទឹកកកចុងក្រោយយើងឃើញថាសីតុណ្ហភាពផែនដីគឺកើនឡើងលឿនមែនទែនអញ្ចឹងអ្វីដែលជាកំណត់ត្រាគេបានបង្ហាញនៅក្នុងការសិក្សានឹងផងដែរគឺថានៅទសវត្សរ៍90ជាទសវត្សរ៍ដែលក្តៅជាងគេតាមកំណត់ត្រាណា
ហើយជាពិសេសគឺឆ្នាំ98ចឹងប្រហែលជាគ្រូអាចជំនាញបទពិសោធន៍ដែរក៏ឆ្នាំ98គឺក្តៅបាទហើយសីតុណ្ហភាពមធ្យមនៃទីផែនដីបានកើនឡើង 0.3 ទៅ 0.6 អង្សាសេក្នុងកំឡុងពេល100ឆ្នាំចុងក្រោយ100ឆ្នាំចុងក្រោយគឺគិតចាប់តាំងពីឆ្នាំ1900ដល់ឆ្នាំ2000នេះយើងឃើញថាសីតុណ្ហភាពគឺកើនឡើងប៉ុណ្ណឹងអញ្ចឹងបើសីតុណ្ហភាពកើនឡើងពី 0.3 ទៅ 0.6 ឬក៏ 0.3 ទៅ 0.6 អង្សាសេអញ្ចឹងវាធ្វើឲ្យនីវ៉ូទឹកសមុទ្រសកលនោះគឺកើនឡើងពី10ទៅ25សង់ទីម៉ែត្រក្នុងរយៈពេល100ឆ្នាំហ្នឹងហើយក៏គេធ្វើការព្យាករណ៍តាមរយៈការសិក្សាអំពីនីវ៉ូទឹកសមុទ្រហ្នឹងឃើញថាសីតុណ្ហភាពហ្នឹងនឹងកើនឡើងបាទសីតុណ្ហភាពនឹងកើនឡើង2អង្សាសេទៀតដែលជាកត្តាដែលធ្វើឲ្យនីវ៉ូទឹកសមុទ្រគឺកើនឡើងប្រមាណជា50សង់ទីម៉ែត្រទៀតអញ្ចឹងតាមរយៈការធ្វើការព្យាករណ៍ដែលគេហៅថា projection និងសីតុណ្ហភាពសកលនឹងឡើងចន្លោះប្រហែលអាចជាទូទៅថាប្រហែលជា1អង្សាសេទៅ4-5អង្សាសេហើយដែលធ្វើឲ្យនីវ៉ូទឹកសមុទ្រកើនឡើងប្រមាណជា100សង់ទីម៉ែត្រអាចថាប្រហែលជា1ម៉ែត្រនៅឆ្នាំ2100អញ្ចឹងបើ1ម៉ែត្រវាអាចនឹងរងផលប៉ះពាល់ជាពិសេសគឺទៅដល់បណ្ដាប្រទេសកូនកោះតូចៗហើយនិងប្រទេសដែលនៅទំនាបទាបៗអញ្ចឹងងាយនឹងទទួលរងការលិចលង់ហើយបើយើងមើលស្ថានភាពធាតុអាកាសមិនប្រក្រតីតែងតែកើតមានញឹកញាប់អញ្ចឹងញឹកញាប់មានថារួមមានព្យុះសង្គ្រាហ្នឹងហើយតែព្យុះ Hurricane Tornado ឬក៏ព្យុះ Cyclone Tropic នឹងកើតឡើងញឹកញាប់ជាងមុនហើយបើយើងមើលកម្លាំងអាំងតង់ស៊ីតេរបស់វាក៏ខ្លាំងជាងមុនដែរអញ្ចឹងវានាំមានការបំផ្លិចបំផ្លាញច្រើនទៅលើប្រជាជនដែលរស់នៅតំបន់ដែលប្រឈមជាមួយនឹងឥទ្ធិពលនៃព្យុះឥទ្ធិពលនឹងព្យុះភ្លៀងកើតបានជាទឹកជំនន់ដែលបង្កជាគ្រោះមហន្តរាយទៅដល់ការចិញ្ចឹមជីវិតទៅដល់ការធ្វើកសិកម្មនិងការរស់នៅរបស់មនុស្សទាំងឡាយនៅលើផែនដីនេះឯងនេះគ្រាន់តែជាឧទាហរណ៍ដែលបង្ហាញអំពីផលប៉ះពាល់នៃការកើនឡើងនីវ៉ូទឹកសមុទ្រណានៅដីសន្នទន្លេមេគង្គហើយយើងដីសន្នទន្លេមេគង្គបច្ចុប្បន្នគឺប្រទេសវៀតណាមអញ្ចឹងបើយើងមើលដីសន្នទន្លេមេគង្គហ្នឹងយើងឃើញកម្រិតកើនឡើងពណ៌ខៀវនេះគឺបង្ហាញអំពីកម្រិតនៃការកើនឡើង1ម៉ែត្រអញ្ចឹងបើយើងមើលកើនឡើង1ម៉ែត្រគឺមានការលិចលង់តំបន់មួយចំនួននៅដីសន្នទន្លេមេគង្គហ្នឹងឯងហើយបើកើនឡើង2ម៉ែត្រគឺពណ៌ក្រហមនេះកើនឡើង3ម៉ែត្រពណ៌យើងលឿងតិចលឿងខ្លាំងតិចឡើង4ម៉ែត្រគឺពណ៌លឿងនិង5ម៉ែត្រគឺពណ៌ប្រផេះអញ្ចឹងយើងឃើញថាលិចលង់ច្រើនវាអាចលិចមកដល់ប្រទេសកម្ពុជាយើងថ្ងៃខ្លះបាទហើយនេះគឺបង្ហាញពីផែនទីអំពីប្រជាជនដែលផ្លាស់ទីណាមានថានៅពេលដែលរងផលប៉ះចំប្រជាជនដែលផ្លាស់ទីចំនួនប្រជាជនតាមឃុំណាចំនួនប្រជាជនតាមឃុំឬសង្កាត់នៅប្រទេសនៅដីសន្នទន្លេមេគង្គអញ្ចឹងគាត់បានផ្លាស់ទីដោយសារឥទ្ធិពលនៃការកើនឡើងនៃទឹកសមុទ្រអញ្ចឹងឃើញពណ៌បៃតងខ្លាំងនេះបៃតងនេះគឺបង្ហាញជាលើសពីតិចជាង1000ម៉ែត្រណាតិចជាង1000នាក់នេះគឺចន្លោះ1100ទៅ2500ពណ៌លឿងគឺ2501ទៅ7500បាទពណ៌ orange ពណ៌ទឹកក្រូចនេះគឺពី7501ទៅ15000អានេះច្រើនជាង15000គឺពណ៌ក្រហមតែប្រជាជនដែលគាត់បានរងផលប៉ះពាល់អញ្ចឹងយើងឃើញថាដីសន្នទន្លេមេគង្គគឺលិចលង់រួចជាស្រេចផ្នែកមួយចំនួនហើយយើងឃើញរូបភាពបច្ចុប្បន្ននេះឯងចឹងយើងឃើញថាផលប៉ះពាល់សម្រាប់ដីសន្នទន្លេមេគង្គហ្នឹងមានខេត្ត10នេះដែលទទួលរងផលប៉ះពាល់ពីកំណើននីវ៉ូទឹកសមុទ្រ1ម៉ែត្រណាកំណើននីវ៉ូទឹកសមុទ្រ1ម៉ែត្រនេះគឺធ្វើលិចលង់ហ្នឹងមានខេត្តចំនួន10ប្រហែលជាខ្ញុំអានជាភាសាអង់គ្លេសហ្នឹងទៅជាវៀតណាមមិនសូវជាច្បាស់ទៅលើសំណេងនេះបាទយើងគឺអាចយល់ដូចជាខេត្តបេងត្រេជាដើមយើងឃើញមានដីសរុបប្រហែលជា2257គីឡូម៉ែត្រការ៉េហើយយើងមើលតំបន់ដែលលិចលង់ណាដែលបានលិចលង់ហ្នឹងគឺមាន1131ម៉ែត្រ1131គីឡូម៉ែត្រការ៉េវាស្មើជា51%សម្រាប់ខេត្តហ្នឹងខេត្តលង្អានផ្ទៃដីសរុបប៉ុណ្ណេះហើយយើងមើលរងផលតំបន់ដែលលិចលង់ហ្នឹងគឺផ្ទៃកន្លែងដែលលិចលង់ហ្នឹងគឺ2169គីឡូម៉ែត្រការ៉េហើយត្រូវជា 49.4% ខេត្តត្រាវិញ
គឺផ្ទៃដីគឺ 2234 គីឡូម៉ែត្រការ៉េ ហើយផ្ទៃដីដែលបានលិចលង់គឺ 1021 គីឡូម៉ែត្រការ៉េ ត្រូវជា 45.7%. ខេត្តស្រុកត្រាំងគឺ 3259 គីឡូម៉ែត្រការ៉េ ហើយផ្ទៃដីដែលលិចលង់គឺ 1425 គីឡូម៉ែត្រការ៉េ ស្មើនឹង 43.7%. ទីក្រុងហូជីមិញគឺ 2003 គីឡូម៉ែត្រការ៉េ លិច 862 គីឡូម៉ែត្រការ៉េ ហើយនឹងត្រូវជា 43%. ខេត្តវិញឡុងគឺមានផ្ទៃដីសរុប 1528 លិច 606 គីឡូម៉ែត្រការ៉េ ហើយត្រូវជា 39.7%. ខេត្តបាក់លឺ 2475 លិច 962 ត្រូវជា 38.9%. ខេត្តទៀងយ៉ាង 2397 ត្រូវលិច 783 ត្រូវជា 32.7%. ខេត្តគៀងយ៉ាង 6224 គីឡូម៉ែត្រការ៉េ លិច 1757 ត្រូវ 28.2%. និងខេត្តកាន់ធូគឺ 3062 គីឡូម៉ែត្រការ៉េ លិច 758 ត្រូវជាមួយនឹង 24.7%. អញ្ចឹងបើយើងមើលផ្ទៃដីសរុបគឺប៉ុណ្ណេះសម្រាប់ខេត្តទាំង 10 ហើយលិចលង់អញ្ចឹងបើយើងគិតជាសរុបប្រជុំភាពនៃការលិចលង់គឺភាគរយដែលលិចលង់គឺ 37.5% សម្រាប់ជារួមទៅលើផ្ទៃដីសរុបដែលបើយើងសរុបសម្រាប់ខេត្តទាំង 10. ខេត្តទាំង 10 អញ្ចឹងយើងឃើញថាផលប៉ះពាល់ពីការប្រែប្រួលអាកាសធាតុនេះវាផ្ដល់ផលវិបាកចំនួន3សំខាន់ទៅលើវិស័យនានាយើងឃើញថាផលផ្ដល់វិបាកនេះទី1គឺកំណើននៃសីតុណ្ហភាពយើងឃើញថាសីតុណ្ហភាពសកលគឺមានការកើនឡើងដោយសារឥទ្ធិពលនៃការប្រែប្រួលអាកាសធាតុទី2គឺកំណើននីវ៉ូទឹកសមុទ្របាទអញ្ចឹងយើងឃើញថានីវ៉ូទឹកសមុទ្រមានការកើនឡើងនិងទី3គឺការប្រែប្រួលរបបទឹកភ្លៀងអញ្ចឹងការប្រែប្រួលរបបទឹកភ្លៀងមានន័យថាតំបន់ខ្លះអាចនឹងភ្លៀងច្រើនជាងមុនបង្កើតជាទឹកជំនន់តំបន់ខ្លះភ្លៀងតិចជាងមុនបង្កើតបានជាគ្រោះរាំងស្ងួតកើតមានអញ្ចឹងបើយើងមើលផលវិបាកទាំង3ហ្នឹងវានឹងផ្ដល់ផលប៉ះពាល់ទៅដល់វិស័យមួយចំនួនដែលខ្ញុំលើកឡើងមិនលើកឡើងអស់ប៉ុន្តែលើកឡើងវិស័យសំខាន់សម្រាប់ការរស់នៅឬក៏ការផ្ដល់ជាសុខភាពជាអាហារសម្រាប់ប្រជាជនមនុស្សនៅលើផែនដីហ្នឹងឯងអញ្ចឹងយើងឃើញមានផលប៉ះពាល់ទៅលើធនធានទឹកអញ្ចឹងធនធានទឹកហ្នឹងរងផលប៉ះពាល់ជាពិសេសប៉ះពាល់ទៅដល់ការផ្គត់ផ្គង់ទឹកហើយនិងគុណភាពទឹកព្រោះយើងដឹងថាធនធានទឹកនៅពេលដែលសីតុណ្ហភាពកើនឡើងអញ្ចឹងបង្កជាបាតុភូតនៃភ្លៀងច្រើនសីតុណ្ហភាពកើនឡើងរំហួតច្រើនតំបន់ដែលមានផ្ទៃទឹកច្រើនណាអញ្ចឹងភ្លៀងច្រើនជាងមុនជឿបង្កជាទឹកជំនន់ជាដើមអញ្ចឹងវានឹងប៉ះពាល់ទៅដល់ធនធានទឹកសាបហើយអញ្ចឹងការផ្គត់ផ្គង់ទឹករងផលប៉ះពាល់ឬក៏ក្តៅខ្លាំងជាងមុនតំបន់ខ្លះដែលស្ងួតអញ្ចឹងវាកាន់តែស្ងួតជាងមុនអញ្ចឹងធ្វើឲ្យការផ្គត់ផ្គង់ទឹកក៏ខ្វះដែរអញ្ចឹងកាលណាការផ្គត់ផ្គង់ទឹកច្រើនពេកឬក៏ខ្វះអញ្ចឹងបង្កជាផលប៉ះពាល់ទៅដល់ផ្នែកគុណភាពទឹកហើយអញ្ចឹងជាពិសេសបើយើងមើលតំបន់ដែលមិនសូវមានទឹកច្រើនណាឬក៏ហៅថាខ្វះទឹកនឹងឯងអញ្ចឹងធ្វើឲ្យពលរដ្ឋគាត់មិនសូវគិតថាទឹកនោះមានគុណភាពមិនមានគុណភាពទេចង់គាត់ទៅប្រើប្រាស់ដើម្បីការរស់នៅរបស់គាត់នាពេលបច្ចុប្បន្នហើយផ្នែកកសិកម្មដូចគ្នាយើងឃើញថាកសិកម្មសន្តិសុខស្បៀងនិងទទួលរងគឺមានថាទិន្នន័យកសិកម្មគឺមានការប្រែប្រួលជាពិសេសមានការថយចុះដោយសារភ្លៀងច្រើនពេកបង្កជាទឹកជំនន់ចឹងប៉ះពាល់ដល់ផលិតកម្មកសិកម្មឬក៏ស្ងួតខ្លាំងពេកវាបង្កទៅដល់ទិន្នផលកសិកម្មដូចគ្នាអញ្ចឹងមានថាធ្វើឲ្យកសិកម្មផលិតមិនបានអញ្ចឹងវាបង្កជាផលប៉ះពាល់អញ្ចឹងកាលណាផលប៉ះពាល់កសិកម្មយើងដឹងហើយគឺការផ្គត់ផ្គង់មិនគ្រប់គ្រាន់អញ្ចឹងវាបង្កឲ្យការកើនឡើងនៅតម្លៃទិន្នផលកសិកម្មអញ្ចឹងវានឹងរងផលប៉ះពាល់ទៅដល់ការរស់នៅរបស់មនុស្សជាពិសេសគឺអ្នកក្របាទហើយចំណុចមួយទៀតគឺតម្រូវឲ្យមានធារាសាស្ត្រអញ្ចឹងថាតម្រូវធារាសាស្ត្រគឺដើម្បីធ្វើកសិកម្មត្រូវទាមទារហើយកសិកម្មបែបធារាសាស្ត្រនៅពេលបច្ចុប្បន្នក៏ប៉ុន្តែបើយើងក៏លេចមើលបណ្ដាប្រទេសមួយចំនួនដែលក្រីក្រជាងកាលណាគាត់ក្រីក្រគាត់កង្វះនៅធនធានហិរញ្ញវត្ថុអញ្ចឹងគាត់មិនអាច
មានហេរ៉ាវត្ថុគ្រប់គ្រាន់ដើម្បីធ្វើធារាសាស្ត្រដើម្បីបំពេញនូវតម្រូវការទឹករបស់ពលរដ្ឋហើយមួយទៀតកាលណាបញ្ហាអាកាសធាតុផងដែរធ្វើឲ្យទឹកមិនមានគ្រប់គ្រាន់ទេអញ្ចឹងវាមិនអាចការបង្កបង្កើនផលឬការធ្វើកសិកម្មដើម្បីចិញ្ចឹមជីវិតឬក៏ដើម្បីផ្គត់ផ្គង់ទៅដល់ទីផ្សារអាហារនឹងគ្រប់គ្រាន់ទេចំណែកឯចំណុចមួយទៀតយើងនិយាយអំពីសុខភាពមនុស្សអញ្ចឹងសុខភាពមនុស្សហ្នឹងគឺបង្កផលប៉ះពាល់ឲ្យមានជំងឺឆ្លងណាជំងឺឆ្លងកើតឡើងជាមួយឧទាហរណ៍ជំងឺឆ្លងតាមទឹកឬក៏ជំងឺឆ្លងតាមអាហារជាដើមអញ្ចឹងទៅអញ្ចឹងបើយើងមើលជំងឺឆ្លងតាមអាហារនេះថាកាលណាក្តៅជាងមុនធ្វើឲ្យមានការវិវត្តនៃបាក់តេរីលឿនអញ្ចឹងអាហារហ្នឹងវាងាយនឹងការឆ្លងជំងឺនៅពេលដែលពលរដ្ឋដែលគាត់មិនបានបរិភោគអាហារដែលទុកណាយូររយៈពេលយូរក្នុងរយៈពេលប៉ុន្មានម៉ោងអញ្ចឹងទៅបង្កជាបាក់តេរីចឹងបង្កជាបញ្ហាសុខភាពឬក៏វាអាចបង្កជាជំងឺឆ្លងដូចជាតាមភ្នាក់ងារជំងឺឆ្លងតាមភ្នាក់ងារហៅថា vector-borne disease ជំងឺឆ្លងទៅពួកភ្នាក់ងារដូចជាគ្រុនចាញ់គ្រុនឈាមនេះជាដើមជាបង្កឡើងដោយសារបាតុភូតនៃធាតុអាកាសជាឧទាហរណ៍ដូចជាភ្លៀងច្រើនហ្នឹងទៅអញ្ចឹងមានភ្នាក់ងារចម្លងមូសច្រើនហ្នឹងទៅអញ្ចឹងភ្នាក់ងារចម្លងមូសហ្នឹងគឺបង្កជាជំងឺឆ្លងទៅដល់មនុស្សណាឬក៏ភ្លៀងច្រើនពេកអញ្ចឹងក៏បង្កជាផលប៉ះពាល់ទៅលើទឹកដែលពលរដ្ឋគាត់មិនអាចមានទឹកស្អាតបរិភោគគ្រប់គ្រាន់ឬប្រើប្រាស់គ្រប់គ្រាន់ជាបង្កជាជំងឺរោគជំងឺរាគរូសជំងឺរាតត្បាតជំងឺសន្និរោគជាដើមអញ្ចឹងនៅពេលមានផលប៉ះពាល់ច្រើនជាងទាមមានការតាំងទីទាមការតាំងទីដល់ជាពលរដ្ឋដែលគាត់តាំងទីនៅតំបន់ដែលងាយលិចទឹកប្រឈមជាមួយនឹងទឹកជំនន់អញ្ចឹងងាយទឹកជំនន់អញ្ចឹងគាត់ពិបាករស់នៅអញ្ចឹងប៉ះពាល់ដល់សុខភាពផងដែរអញ្ចឹងវាទាមទារការផ្លាស់ទីអញ្ចឹងកាលណាការផ្លាស់ទីតាំងឬក៏លំនៅឋានពីតំបន់ដែលរងផលប៉ះពាល់ពីទឹកជំនន់ទៅតំបន់ដែលសុវត្ថិភាពគឺវាពិបាកក្នុងការធ្វើប៉ះពាល់អញ្ចឹងវានឹងប៉ះពាល់ទៅដល់ការរស់នៅរបស់គាត់ជាឧទាហរណ៍ដូចយើងមើលនៅពេលដែលកើតមានទឹកជំនន់ពលរដ្ឋច្រើនតែផ្លាស់ទីឬក៏ហៅថាជំនះពីតំបន់ដែលរងផលប៉ះពាល់ទៅរកទីទួលសុវត្ថិភាពអញ្ចឹងនៅពេលដែលគាត់ផ្លាស់ទីទៅទីទួលសុវត្ថិភាពគាត់នឹងរងផលប៉ះពាល់ទៅលើសុខភាពហើយជាពិសេសគឺការបរិភោគទឹកនឹងក៏មិនសូវជាល្អអាហារក៏មិនសូវមានគ្រប់គ្រាន់ហើយរស់នៅក្រោមតង់ក្រោមអីចឹងមិនសូវជាមានអនាម័យគ្រប់គ្រាន់ហើយមួយទៀតគឺកន្លែងដែលចោលសម្រាមអីឬក៏បន្ទោបងអីជាដើមគឺមិនស្អាតគាត់ទេអញ្ចឹងវានឹងប៉ះពាល់ដល់សុខភាពរបស់គាត់ចំណែកឯទី4យើងនិយាយពីតំបន់ឆ្នេរកាលណាការកើនឡើងនៃទឹកសមុទ្រជាពិសេសហើយនឹងការប្រែប្រួលរបស់ទឹកទាបវាជះឥទ្ធិពលទៅដល់រឿងសំណឹកឆ្នេរនេះតកតងជាមួយនឹងសំណឹកឆ្នេរព្រោះនឹងកំណើននៃទឹកសមុទ្រកាលណាកំណើននៃទឹកសមុទ្រគឺវានឹងមានសកម្មភាពនៃរលកដែលធ្វើឲ្យមានសំណឹកឆ្នេរកើតមានឡើងជាពិសេសគឺប្រភេទនៃពពួកព្រៃដែលរក្សាខ្សែឆ្នេរដូចជាកោងកាងនោះវាអាចងាប់ដោយសារកំណើននៃទឹកសមុទ្រអញ្ចឹងវាធ្វើឲ្យមានសំណឹកឆ្នេរវាធ្វើមានការលិចលង់តំបន់ឆ្នេរផងដែរអញ្ចឹងវានឹងប៉ះពាល់ទៅដល់ប្រព័ន្ធអេកូឡូស៊ីសមុទ្រហើយវានឹងប៉ះពាល់ទៅដល់មនុស្សដែលត្រូវការអាហារទាំងហ្នឹងហើយចឹងដើម្បីការពារនៅសំណឹកឆ្នេរនិងការលិចលង់ឆ្នេរគេត្រូវការត្រៀមបង្ការឬតម្លៃបង្ការមានថាគេការសាងសង់ទំនប់ការពារឆ្នេរប៉ុន្តែបើយើងមើលតម្លៃនៃការសាងសង់ទំនប់ការពារឆ្នេរគឺអស់ថវិកាច្រើនណាស់ចឹងប្រទេសមួយចំនួនដែលជាប្រទេសគេគាត់គ្មានលទ្ធភាពគ្រប់គ្រាន់ក្នុងការសាងសង់ជញ្ជាំងឬទំនប់ការពារការកើនឡើងនៃទឹកសមុទ្រនឹងដើម្បីរក្សានៅនិរន្តរភាពឆ្នេរទេចំណុចទី5យើងនិយាយពីព្រៃឈើនិងប្រព័ន្ធអេកូឡូស៊ីមានថាសមាសភាពជីវៈចម្រុះនិងប្រព័ន្ធអេកូឡូស៊ីរងផលប៉ះពាល់ខ្ញុំលើកយកថានៅពេលដែលកំណើនសីតុណ្ហភាពឬក៏ការប្រែប្រួលនៃនគរទឹកជាពិសេសការឡើងនគរទឹកសមុទ្របាទអញ្ចឹងវាប៉ះពាល់ដល់ព្រៃហើយព្រៃឈើមានថាព្រៃឈើក៏ដោយប្រភេទសត្វក៏ដោយវាមានលក្ខខណ្ឌរស់អញ្ចឹងនៅពេលដែលកម្ដៅកើនឡើងឬក៏នគរទឹកឡើងលិចហួសពីកម្រិតនៃរស់របស់វាចឹងធ្វើឲ្យប្រព័ន្ធឬក៏សមាសភាពរបស់វាប្រែប្រួលដែរគឺជាពិសេសប្រភេទមួយចំនួនដែលវាមិនអាចបន្ស៊ាំបានងាប់ហើយវានឹងប៉ះពាល់ទៅដល់ជីវៈចម្រុះដែលមាននៅក្នុងសមាសភាពព្រៃឈើហ្នឹងហើយនឹងប្រព័ន្ធអេកូឡូស៊ីនានានឹងទទួលរងផលប៉ះពាល់ដែលវាព្រោះអីព្រោះយើងដឹងថាកាលណាអេកូឡូស៊ីយើងចង់ផ្ដោតទៅលើអន្តរកម្មរវាងភីវរស់និងបរិស្ថានរូបរបស់វាហ្នឹងអញ្ចឹងនៅពេលដែលបរិស្ថានរូបប្រែប្រួលវានឹងប៉ះពាល់ដល់ប្រព័ន្ធអេកូឡូស៊ីទាំងមូលបាទអញ្ចឹងយើងអាចមើលផ្នែកមួយទឹកហើយនឹងផលប៉ះពាល់របស់វាគឺរបស់ទឹកនឹងឯងអញ្ចឹងយើងដឹងបើយើងកលេចមើលស្ថានភាពបច្ចុប្បន្នឃើញថាទឹកនៅលើផែនដីមានប្រមាណជា71%បាទហើយក្នុងចំណោមទឹកបាទ
បាទហើយក្នុងចំណោម 71% ហ្នឹងយើងឃើញថា 3% សំទោស 2.7% ជាទឹកសាបហើយ 2.7% ជាទឹកសាបនោះ2% ហើយទឹកដែលមនុស្សយើងអាចប្រើបានទេដូចជាកទឹកទឹកកកឬក៏ជាទន្លេទឹកកកស្អីគឺទឹកទឹកកកគឺសំដៅទៅលើទឹកកកនៅតំបន់ពោលទាំងជើងទាំងត្បូងណាពោលជើងពោលត្បូងជាទឹកទឹកកកហើយទន្លេទឹកកកគឺសំដៅទៅលើទឹកកកផែនទឹកកកនៅលើទ្វីបដែលនៅពេលដែលកំណើនសីតុណ្ហភាពសកលវានឹងធ្វើឲ្យទឹកកកនៅលើទ្វីបរលាយបង្កើតបានជាលំហូរគេហៅថាទន្លេទឹកកកហើយក្នុងចំណោម 2.7% យើងឃើញថាទឹកដែលមនុស្សអាចប្រើបានត្រឹមតែ 0.7% ទេក៏ប៉ុន្តែសួរថាតើហេតុអីមនុស្សយើងប្រើប្រាស់អស់តាក់ទងនឹង 0.7% ពីព្រោះពាក់ព័ន្ធជាមួយវដ្តទឹកអញ្ចឹងវដ្តទឹកយើងដឹងគឺតាក់ទងជាមួយនឹងដំណើរការនៃរំហួតចេញពីផ្ទៃទឹកសមុទ្រផ្ទៃបឹងបួរតាមរយៈដំណើរសង្ហបុរីរុក្ខជាតិអីជាដើមទៅក្នុងបរិយាកាសជាចំហាយទឹកក៏នឹងវានឹងវិវត្តទៅជាពពកស្តុកចំហាយទឹកឆ្អែតធ្លាក់មកលើផ្ទៃដីលើផ្ទៃទឹកលើមហាសមុទ្រនឹងវិញហើយអញ្ចឹងវិវត្តទឹកនឹងអញ្ចឹងបើយើងមើលទឹកហ្នឹងប្រមាណជា 0.7% នេះដែលមនុស្សប្រើប្រាស់មិនអស់ទេមានថាវាបង្កើតតាមរយៈវដ្តទឹកឯងគ្រាន់តែវាប្រែប្រួលពីតំបន់មួយខ្ញុំឧទាហរណ៍ថាតំបន់នេះធ្លាប់បានទទួលទឹកឧទាហរណ៍ថា3000 មីលីម៉ែត្រក្នុងមួយឆ្នាំក៏ប៉ុន្តែវានឹងកើនឡើងជាង 3000 មីលីម៉ែត្រឬក៏វាថយចុះជាង 3000 មីលីម៉ែត្រវានឹងប៉ះពាល់ទៅដល់ការរស់នៅរបស់មនុស្សសាស្ត្រឬក៏ជីវិតទាំងឡាយនៅលើផែនដីហ្នឹងឯងហើយយើងឃើញចោទជាបញ្ហាដែរមានថាមនុស្សច្រើនជាង 1000 លាននាក់គ្មានទឹកស្អាតបរិភោគទេមានន័យថាមនុស្សបើយើងមើលក្នុងចំណោមប្រជាជននៅពេលបច្ចុប្បន្នលើពិភពលោកប្រហែលជាជាង 7000 លាននាក់ជាងក្នុងចំណោមប្រមាណជាង 7000 លាននាក់នេះប្រមាណជា 1000 លាននាក់ជាង 10% ហើយដែលគាត់រស់គ្មានទឹកស្អាតបរិភោគទេខ្ញុំលើកឧទាហរណ៍ថាកលេចមើលស្រុកយើងបើយើងនៅទៅតំបន់ស្រុកយើងខេត្តខ្លះគឺខ្សត់ទឹកមែនទែនឧទាហរណ៍ប្រហែលជាលោកគ្រូធ្លាប់ឬខេត្តកំពង់ស្ពឺជាខេត្តមួយដែលមានទឹកតិចមែនទែនដោយសារកត្តាអាកាសធាតុជាពិសេសគឺក្រោយតំបន់ជួរភ្នំក្រវាញជាតំបន់ហ្វឺនអញ្ចឹងមានភ្លៀងធ្លាក់តិចតួចអញ្ចឹងធ្វើឲ្យការប្រើប្រាស់ទឹកគឺតិចតួចតែប៉ុណ្ណោះអញ្ចឹងវានឹងប៉ះពាល់ដែរអញ្ចឹងមានថាខ្លះគាត់អត់មានរស់គាត់រស់គ្មានអនាម័យទេមានថាបរិភោគទឹកជាពិសេសគឺទឹកបរិភោគដែរចឹងកាលណាបរិភោគគ្មានអនាម័យវានឹងប៉ះពាល់ទៅដល់ការរស់នៅរបស់មនុស្សជាពិសេសគឺកើតជាជំងឺឬក៏អាសន្នរោគផ្សេងៗដោយសារបញ្ហាទឹកហើយប្រជាជនប្រមាណលើសពី2000លាននាក់ទៀតរស់គ្មានអនាម័យគ្រប់គ្រាន់ទេមានថាគ្មានប្រព័ន្ធភ្នែកគ្រប់គ្រាន់គ្មានទឹកប្រើប្រាស់សម្រាប់អនាម័យរបស់គាត់ហ្នឹងហើយរាប់លានអ្នកទៀតគឺស្លាប់ជារៀងរាល់ឆ្នាំដោយសារជំងឺតាក់ទងទឹកជំងឺតាក់ទងទឹករាគរូសជំងឺសន្នរោគតាក់ទងទឹកជំងឺឆ្លងពីទឹកផ្សេងៗដែលបង្កផលប៉ះពាល់ទៅដល់មនុស្សជាពិសេសគឺកុមារអាចនឹងស្លាប់ច្រើនដោយសារអីកុមារក្រោមអាយុ5ឆ្នាំគឺគាត់មានប្រព័ន្ធសមខ្សោយជាទីហោយើងឃើញថាស្លាប់ច្រើនគឺនៅបណ្ដាប្រជាជាតិនៅអាហ្វ្រិកណាបណ្ដាប្រទេសអាហ្វ្រិកឬក៏ហៅថាទ្វីបអាហ្វ្រិកហ្នឹងឯងចឹងដូចបញ្ជាក់មិញយើងឃើញថារាប់លានអ្នកប្រមាណជា5ប្រជាជនឬក៏មនុស្សប្រមាណ5លានអ្នកជាពិសេសកុមារស្លាប់ជារាល់ឆ្នាំជំងឺតាក់ទងទឹកហើយលើសពីនេះទៀតយើងឃើញថាប្រជាជនប្រមាណលើសពី34លានអ្នកទៀតអាចស្លាប់នៅ20ឆ្នាំខាងមុខដោយសារជំងឺតាក់ទងទឹកចឹង20ឆ្នាំមុខទៅឆ្នាំ2030 2040នេះគឺថាមនុស្សស្លាប់កាន់តែច្រើនដោយសារបញ្ហាទឹកនេះគឺជាកត្តាចម្បងដែលអនុញ្ញាតឲ្យមនុស្សមិនអាចរស់បានហើយយើងដឹងថាមនុស្សបើអត់បាយអាចរស់ដល់រយៈពេល2-3អាទិត្យនេះបានក៏ប៉ុន្តែបើអត់ទឹកត្រឹមតែយ៉ាងយូរបំផុតគឺមួយសប្តាហ៍គឺអាចស្លាប់បាត់ហើយចឹងបើយើងមើលបញ្ហាទឹកនេះគឺមិនតាក់ទងជាមួយនឹងការសាងសង់ទំនប់ធំឬក៏ហេដ្ឋារចនាសម្ព័ន្ធធំទេដែលអ្វីគេចង់ចោទនេះគឺបញ្ហាអាកាសធាតុចឹងបញ្ហាអាកាសធាតុមានថាការប្រែប្រួលអាកាសធាតុចោទជាបញ្ហាត្រង់ថាការប្រែប្រួលវដ្តទឹកនេះអញ្ចឹងកាលណាប្រែប្រួលវដ្តទឹកវាធ្វើឲ្យតំបន់ដែលធ្លាប់ទទួលទឹកគ្រប់គ្រាន់ហ្នឹងมันមានទឹកគ្រប់គ្រាន់ឬក៏តំបន់ដែលទទួលទឹកគ្រប់គ្រាន់បែរជាបានទឹកច្រើនជាងមុនចឹងបង្កជាទឹកជំនន់បង្កជាគ្រោះរាំងស្ងួតដែលនឹងជះឥទ្ធិពលទៅដល់ការរស់នៅរបស់មនុស្សទាំងទឹកបរិភោគទាំងទឹកនៅក្នុងវិស័យកសិកម្មជាដើមអញ្ចឹងបើយើងមើលទឹកនិងការប្រែប្រួលអាកាសធាតុដដែលហ្នឹងយើងឃើញថា
ការប្រែប្រួលវត្តទឹកគឺធ្វើឲ្យតំបន់ខ្លះទឹកជំនន់និងតំបន់ខ្លះគ្រោះស្ងួតដូចខ្ញុំបញ្ជាក់មិញឃើញថាសម្រាប់ស្រុកយើងដូចជាមានការប្រកាសរបស់ក្រសួងធនធានទឹកអតុនិយមកន្លងមកដែរយើងឃើញជាពិសេសបើយើងមើលទំនាបកណ្ដាលជំនន់បឹងទន្លេសាបហើយនៅតំបន់ឆ្នេររមែងទទួលបានបរិមាណទឹកភ្លៀងខ្ពស់ប៉ុន្តែបើយើងមើលតំបន់មួយចំនួនដែលខាងក្រោយជួរភ្នំក្រវាញដូចតំបន់ខេត្តកំពង់ស្ពឺផ្នែកខ្លះហ្នឹងគឺទទួលរងភ្លៀងតិចតួចតែប៉ុណ្ណោះហើយផ្នែកខ្លះគឺទទួលរងនៅគេហៅថាការលាតសន្ធឹងនៃគ្រោះរាំងស្ងួតគេហៅថា drought intensification ហ្នឹងហើយកត្តាមួយទៀតផងដែរក៏ធ្វើឲ្យមានការប្រែប្រួលនៃរដូវវាជះឥទ្ធិពលទៅលើរបាយទឹកអញ្ចឹងការប្រែប្រួលមានថាបើសិនរដូវឧទាហរណ៍ថារដូវវស្សាខ្លីជាងមុនរដូវប្រាំងវែងជាងមុនអញ្ចឹងវាធ្វើឲ្យម៉េចវាធ្វើមានឥទ្ធិពលទៅលើរបាយនិងបរិមាណទឹកហើយមានថាភ្លៀងច្រើនជាងមុននៅរដូវវស្សាដោយសារការប្រែប្រួលនៃវដ្តទឹកហ្នឹងឯងអញ្ចឹងវាបង្កជាទឹកជំនន់ប៉ះពាល់ដល់ទឹកក្រោមដីផងដែរហើយបើរដូវប្រាំងវាអូសបន្លាយកាន់តែវែងអញ្ចឹងធ្វើឲ្យរបាយនៃបរិមាណទឹកក៏ប្រែប្រួលដែរជាពិសេសទឹកក្រោមដីព្រោះអីទឹកក្រោមដីយើងដឹងថាគឺបានមកពីការផ្គត់ផ្គង់ពីទឹកភ្លៀងអញ្ចឹងនៅពេលទឹកភ្លៀងអត់មានឬក៏ភ្លៀងតិចឬក៏ការបញ្ជានៃភ្លៀងអញ្ចឹងវាធ្វើឲ្យប៉ះពាល់ដល់ទឹកក្រោមដីអញ្ចឹងធ្វើនឹងធ្វើឲ្យមានផលប៉ះពាល់ទៅដល់ការផ្គត់ផ្គង់គុណភាពទឹកសម្រាប់ការប្រើប្រាស់របស់ប្រជាពលរដ្ឋទូទៅហើយការប្រែប្រួលសីតុណ្ហភាពទឹកក៏ជះឥទ្ធិពលលើអត្រារស់រានភាពសម្បូរបែបនិងផលិតភាពនៃប្រព័ន្ធអេកូឡូស៊ីទឹកសាបដែរហើយអញ្ចឹងពីព្រោះយើងដឹងថាសីតុណ្ហភាពវានឹងកើនឡើងអញ្ចឹងវាធ្វើឲ្យការកើនឡើងនៃសីតុណ្ហភាពផ្ទៃទឹកដែរគេហៅថា surface temperature ណាសីតុណ្ហភាពផ្ទៃទឹកអញ្ចឹងកាលណាសីតុណ្ហភាពផ្ទៃទឹកកើនឡើងភាពសម្បូរបែបភាពរស់រានរបស់ពពួកជីវៈចម្រុះប្រព័ន្ធអេកូឡូស៊ីទឹកសាបមួយចំនួនរបស់ខ្ញុំដូចថាដូចបឹងទន្លេសាបអញ្ចឹងបើយើងមើលបឹងទន្លេសាបទីកម្ពុជាយើងគឺសម្បូរនានាភាពអេកូឡូស៊ីយើងហៅថាជាឬប្រព័ន្ធអេកូឡូស៊ីទឹកសាបមានត្រីមានអីជាដើមអញ្ចឹងនៅពេលដែលទឹកទន្លេសាបនឹងវាកាន់តែរាក់អញ្ចឹងធ្វើឲ្យសីតុណ្ហភាពទឹកកាន់ឡើងក្តៅអញ្ចឹងវាប៉ះពាល់ទៅដល់ការបន្តពូជរបស់ភេកត្រីហើយអញ្ចឹងធ្វើឲ្យភាពសម្បូរបែបរបស់ត្រីថយចុះភាពរស់រានមានជីវិតរបស់ត្រីគឺថយចុះបាទមួយទៀតគឺការជាតិចូលទឹកសមុទ្រយើងឃើញថាការជាតិចូលទឹកសមុទ្រក៏ឥទ្ធិពលទៅដល់ការគ្រប់គ្រងទឹកសាបនៅតំបន់ឆ្នេរព្រោះយើងដឹងថាតំបន់ឆ្នេរគឺជាតំបន់មួយដែលរមែងតែមានរងឥទ្ធិពលដល់ប្រព័ន្ធនៃទឹកប្រៃអញ្ចឹងនៅពេលដែលទឹកសមុទ្រកើនឡើងប្រព័ន្ធទឹកសាបនៅតំបន់ឆ្នេរហ្នឹងនឹងរងផលប៉ះពាល់ជាតិចូលដោយសារការគ្របដណ្ដប់ដោយប្រព័ន្ធទឹកប្រៃពីការថយចុះនៃបរិមាណទឹកសាបវានាំមានសម្ពាធបន្ថែមលើប្រជាជនមានថាប្រជាជនត្រូវការទឹកអញ្ចឹងនៅពេលដែលទឹកថយចុះហើយអញ្ចឹងអាសម្ពាធដាក់សម្ពាធបន្ថែមមានថាកង្វះទឹកកាន់តែខ្លាំងអញ្ចឹងធ្វើប្រវត្តិកាន់តែរងផលប៉ះវានឹងប៉ះពាល់ដល់ប្រព័ន្ធកសិកម្មផងដែរយើងដឹងហើយកសិកម្មត្រូវការទឹកដើម្បីធ្វើកសិកម្មអញ្ចឹងបើកង្វះទឹកការធ្វើកសិកម្មក៏មិនអាចទៅដែរឬក៏មិនអាចធ្វើបានទទួលផលគ្រប់គ្រាន់សម្រាប់ការផ្គត់ផ្គង់ទៅដល់មនុស្សជាតិទូទៅដែរហើយនឹងប៉ះពាល់ដល់ប្រព័ន្ធបរិស្ថានផងដែរចឹងបរិស្ថានយើងដឹងបរិស្ថានមានអេកូឡូស៊ីទូទៅណាដែលកង្វះទឹកអញ្ចឹងធ្វើឲ្យប្រព័ន្ធអេកូឡូស៊ីនឹងងាប់ឬទទួលរងផលកាន់តែធ្ងន់ធ្ងរផងដែរបាទបន្តទៀតបើយើងមើលការប្រែប្រួលអាកាសធាតុវាអាចនាំនៅកំណើនភាពតានតឹងអញ្ចឹងមានថាអាកាសធាតុហ្នឹងគឺជាពិសេសតកតងនឹងការកើនឡើងនៃរលកកម្ដៅអញ្ចឹងធ្វើឲ្យមនុស្សមិនកាន់តែមានភាពតានតឹងគេហៅថា stress ហ្នឹងណាអញ្ចឹង stress ខ្លាំងអញ្ចឹងធ្វើឲ្យមនុស្សហ្នឹងមានអារម្មណ៍ធុញថប់ជាពិសេសគឺបង្កអំពីការបំពុលជាដើមណាការបំពុលការបំពុលខ្យល់ជាដើមការដំណើរការឧស្សាហកម្មច្រើនក៏ធ្វើឲ្យមានការបង្កើនការពុលឬក៏ប្រជាជនច្រើនទៅការលូតលាស់សេដ្ឋកិច្ចអញ្ចឹងប្រជាជនច្រើនណាស់តម្រូវការច្រើនអញ្ចឹងធ្វើឲ្យប៉ះពាល់ទៅលើបរិស្ថានប៉ះពាល់ទៅដល់ប្រព័ន្ធអេកូឡូស៊ីវានឹងបង្កជាការប្រែប្រួលជាតិហើយការរីកចម្រើនសេដ្ឋកិច្ចក៏ដូចគ្នាដែរការដំណើរសេដ្ឋកិច្ចគឺដំណើរការឧស្សាហកម្មសេវាកម្មឬក៏ដំណើរការនៅស្កលពាណិជ្ជកម្មផ្សេងៗអញ្ចឹងវារមែងតែរងធ្វើមានឥទ្ធិពលទៅដល់អាកាសធាតុហើយយើងឃើញថាតំបន់ដែលងាយរងគ្រោះខ្លាំងគេគឺតំបន់ស្ងួតពាក់កណ្ដាលស្ងួតហើយអញ្ចឹងព្រោះស្ងួតពាក់កណ្ដាលស្ងួតជាតំបន់ស្ងួតស្រាប់ហើយអញ្ចឹងនៅពេលដែលមានការប្រែប្រួលអាកាសធាតុតំបន់គឺកាន់តែស្ងួតជាងមុនអញ្ចឹងធ្វើឲ្យប្រជាជននៅកន្លែងហ្នឹងសូម្បីតែទឹកបរិភោគស្ទឹងតែមានអញ្ចឹងរងផលប៉ះពាល់ហើយតំបន់ផ្សេងទៀតក៏រងផលដែរគឺពីកំណើនniveauទឹកសមុទ្រដូចជាតំបន់ឆ្នេរទៀតឬតំបន់ Desnol កូនកោះពពោះតាក់ទងនឹងកំណើនniveauទឹកសមុទ្រវាធ្វើឲ្យពួកគាត់នឹងលិចលង់អញ្ចឹងកាលណាលិចលង់គាត់មិនអាចរស់បានទេការចិញ្ចឹមជីវិតក៏មិនអាចរស់បានដែរ
ហើយអ្វីដែលជាចំណុចសំខាន់ផងដែរយើងឃើញថាការព្យាករណ៍សម្រាប់ផលប៉ះពាល់ពីការប្រែប្រួលអាកាសធាតុនៅតំបន់ត្រូពិចនេះគឺពិបាកមែនទែនហេតុអីវាប្រែប្រួលលឿននេះមានថាប៉ារ៉ាម៉ែត្ររបស់វាប្រែប្រួលលឿនអញ្ចឹងកាលណាប្រែប្រួលលឿនជាកត្តាមួយដែលធ្វើឲ្យការព្យាករណ៍គឺពិបាកខ្ញុំលើកឧទាហរណ៍ថាដូចថ្ងៃនេះអញ្ចឹងនៅភ្នំពេញមើលទៅមេឃងឹតខ្លាំងណាស់ថាអូភ្លៀងប៉ុន្តែអត់ភ្លៀងទេអញ្ចឹងបើសិនអ្នកព្យាករណ៍ថាអាចព្យាករណ៍ភ្លៀងក៏ប៉ុន្តែវាអាចអត់មានភ្លៀងដោយសារការប្រែប្រួលសំណើមនៅបរិយាកាសវាលឿនអញ្ចឹងវាធ្វើឲ្យការព្យាករណ៍ពេលខ្លះគឺអត់សុក្រឹតទេចំណែកគំរូថ្មីនៃលំហូរទឹកលើដីនិងលំហួតក៏មានឥទ្ធិពលដល់ប្រព័ន្ធអេកូឡូស៊ីដែរព្រោះអីលំហូរទឹកលើដីពាក់ព័ន្ធជាមួយនឹងភ្លៀងកាលណាភ្លៀងខ្លាំងច្រើនទៅចឹងធ្វើឲ្យមានលំហូរទឹកលើដីខ្លាំងសំណឹកច្រើននិងវាជះឥទ្ធិពលទៅដល់រំហួតផងដែរអញ្ចឹងរំហួតហ្នឹងក៏មានឥទ្ធិពលទៅដល់ប្រព័ន្ធអេកូឡូស៊ីសម្រាប់ការចិញ្ចឹមជីវិតឬការរស់រានមានជីវិតរបស់ប្រព័ន្ធអេកូឡូស៊ីទាំងឡាយរួមទាំងជីវិតមនុស្សផងដែរហើយបញ្ហាទឹកក៏រីករាលដាលកាន់តែខ្លាំងជាពិសេសណាខ្ញុំលើកឧទាហរណ៍ថាបើសិនយើងមើលតាមដងទន្លេមេគង្គមានការសាងសង់ទំនប់វារីអគ្គិសនីច្រើនអញ្ចឹងនៅពេលដែលឥទ្ធិពលអាកាសធាតុកាន់តែខ្លាំងស្ងួតកាន់តែខ្លាំងអញ្ចឹងមានថាបរិមាណទឹកនៅក្នុងអាងទន្លេមេគង្គថយចុះអញ្ចឹងប្រទេសដែលនៅខាងលើគាត់ទប់ទំនប់ទៅគាត់យកទឹកទៅប្រើប្រាស់ក្នុងគោលបំណងរបស់គាត់ទីក្នុងវិស័យកសិកម្មឬប្រើប្រាស់សម្រាប់លំនៅឋានអញ្ចឹងផ្នែកខាងក្រោមទន្លេមេគង្គខាងក្រោមគឺថយចុះអញ្ចឹងបើសិនផ្នែកខាងក្រោមឬប្រទេសខាងក្រោមស្នើឲ្យប្រទេសខាងលើរំដោះទឹកអត់រំដោះអញ្ចឹងវាបង្កជាចំនួនអំពីទឹកខ្ញុំលើកឧទាហរណ៍ថាបើសិនយើងមើលគ្រួសារពីរបងប្អូនគ្នារស់ក្បែរគ្នាហើយមានដងតែមួយណាអញ្ចឹងប្រកាសជាឆ្លោះគ្នារឿងការដណ្ដើមទឹកគ្នានឹងសូម្បីតែបងប្អូនក៏យើងឃើញថាមានការឆ្លោះគ្នាដែរហើយដើម្បីបញ្ជាក់ផលប៉ះពាល់អំពីភាពកង្វះទឹកប្រើប្រាស់នឹងឯងគឺវាទាមទារមានការគ្រប់គ្រងធនធានទឹកឲ្យបានប្រសើរណាបានប្រសើរមានថាយើងប្រើវិធានការក្នុងការប្រើប្រាស់ទឹកឲ្យបានប្រសើរទាំងការប្រើប្រាស់ដោយសំចៃទាំងការប្រើប្រាស់ឲ្យមានប្រសិទ្ធភាពឧទាហរណ៍ក្នុងកសិកម្មនេះយើងត្រូវគិតពីតម្រូវការនៃទឹកសម្រាប់កសិកម្មឧទាហរណ៍ថាប្រភេទដំណាំឧទាហរណ៍ទៅបន្លែអញ្ចឹងបន្លែបើសិនសមត្ថភាពសម្រូបទឹកមានត្រឹមតែ5ក្រាមទេអញ្ចឹងយើងស្រោចទឹកឬក៏ដាក់ទឹកទៅឲ្យបន្លែដំណាំហ្នឹងត្រឹមតែ5ក្រាមគឺគ្រប់គ្រាន់អញ្ចឹងវាត្រូវការទាមទារឲ្យមានការគ្រប់គ្រងទឹកនឹងឲ្យបានប្រសើរហើយមានរណភាពចឹងនៅក្នុងផ្នែកនេះគឺពន្យល់ជារួមអំពីដំណើរការនេះជាពិសេសទាក់ទងជាមួយនឹងឥទ្ធិពលនៃអាកាសធាតុទៅលើធនធានទឹកអញ្ចឹងបើយើងមើលទាក់ទងជាមួយនឹង real flow លំហូរទឹកគឺថយចុះកាលណាលំហូរទឹកថយចុះវានឹងប៉ះពាល់ដល់ការគ្រប់គ្រងទឹកផ្នែកខាងក្រោមជាពិសេសណាផ្នែកខាងក្រោមនៃទន្លេហើយ snow អានេះហៅថា snow pack គឺរលាយណាទឹកកកវារួមទៅវាបង្ហាញពីកម្រិតរលាយអញ្ចឹងកាលណាកម្រិតការរលាយវានឹងប៉ះពាល់ទៅដល់អីគឺការកើនឡើងនៃទឹកជំនន់នេះទឹកជំនន់អញ្ចឹងកាលណាកើនឡើងទឹកជំនន់វានឹងរងផលប៉ះពាល់ទៀតប៉ះពាល់ដល់ការចិញ្ចឹមជីវិតប៉ះពាល់ដល់កសិកម្មជាដើមហើយគ្រោះរាំងស្ងួតដូចគ្នាកាលណានិវត្តទៅថយចុះអញ្ចឹងធ្វើមានគ្រោះរាំងស្ងួតអញ្ចឹងកាលណាគ្រោះរាំងស្ងួតវានឹងប៉ះពាល់ទៅដល់កសិកម្មវានឹងប៉ះពាល់ដល់ការចិញ្ចឹមជីវិតរបស់មនុស្សហើយរួមជាមួយផលចំណែកឯការផលិតធម្មពលអគ្គិសនីក៏អញ្ចឹងដែរកាលណាទឹកច្រើនពេកក៏អាចបង្កជាផលប៉ះអាចបាត់លុបអីឬក៏ទឹកតិចពេកมันអាចនៅដំណើរការទូប៊ីនដែលផលិតធម្មពលគ្រប់គ្រាន់ទៅតាមតម្រូវការរបស់ប្រជាពលរដ្ឋត្រូវការទេលើពីនេះទៀតយើងឃើញថានៅពេលដែលមានការប្រែប្រួលអាកាសធាតុហ្នឹងក៏ធ្វើឲ្យយើងហៅថាទឹកក្រោមដីនឹងថយចុះដែរអញ្ចឹងកាលណាទឹកក្នុងដីក្រោមដីថយចុះវានឹងប៉ះពាល់ដល់តម្រូវការប្រើប្រាស់ទឹករបស់នោះហើយនឹងប៉ះពាល់ទៅដល់គុណភាពទឹកផងដែរអញ្ចឹងគុណភាពទឹកនឹងរងផលដោយសារតែការប្រែប្រួលអាកាសធាតុរួមជាមួយនឹងការផ្គត់ផ្គង់នៃកម្ទេចកំណល់លំហូរទឹកនៅតំបន់ហៅថាព្រែកធម្មជាតិដែលសំណល់នេះក៏រងផលប៉ះពាល់ទាក់ទងជាមួយពួកយើងដឹងថាផលប៉ះពាល់លំហូរទន្លេឬវត្តលំហូររមែងនឹងជួយកម្ទេចកំណល់ទៅចាំកូនអេស្តអញ្ចឹងដែលជាជំរុកកសិកម្មសំខាន់ប៉ុន្តែអ្វីចង់ដោតគឺធនធានទឹកអញ្ចឹងកាលណាវាប៉ះពាល់ទៅដល់ធនធានទឹកគុណភាពទឹកអីជាដើមវានឹងប៉ះពាល់ដល់ទីជម្រកពួកមច្ឆាទឹកសាបហើយពួកត្រីពួកអីហ្នឹងនឹងរងផលប៉ះពាល់បាទគឺមានចង្អុលបើមានចង្អុលអាចបញ្ជាក់នៅក្នុងចំណុចរបស់យើងណានៅក្នុងចំណុចហ្នឹងឯងណាបើមានចង្អុលអាចសួរតាម Telegram បាទអរគុណយើងសម្រាប់ប៉ុណ្្នឹងសិនតែមានបន្តទៀតបាទ